សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើបង្អែមបបរត្រាវគ្រឿងផ្សំមានដូចជាត្រាវ400ក្រាមទឹក4កូនចានចង្កឹះអំបិលកន្លះស្លាបព្រាកាហ្វេស្ករ6ស្លាបព្រាបាយខ្ទិះដូង5ស្លាបព្រាបាយអង្ករដំណើប5ស្លាបព្រាបាយឥឡូវខ្ញុំនឹងបង្ហាញពីរបៀបកាត់ត្រាវហើយយើងត្រូវកាត់ដុំៗបែបនេះដាក់ឆ្នាំងដាំទឹកឲ្យពុះពេលដែលទឹកពុះហើយយើងនឹងដាក់ត្រាវចូលហើយយើងត្រូវចម្អិនត្រាវឲ្យរាងផុយពាក់កណ្ដាលពេលនេះត្រាវផុយបន្តិចហើយយើងនឹងដាក់អង្ករដំណើបចូលហើយពេលដែលអង្ករដំណើបរីកយើងនឹងដាក់ខ្ទិះដូងចូលរួចហើយយើងនឹងដាក់អំបិលនិងស្ករចូលហើយកូរឲ្យសព្វឥឡូវបបរត្រាវឆ្អិនហើយសូមកុំភ្លេចសាកធ្វើញ៉ាំណាអរគុណសម្រាប់ការមើលសូមចុចអក្សរ like និង subscribe ដើម្បីមើលវីដេអូផ្សេងៗទៀតហើយអក្សរ like និង subscribe នៅខាងក្រោមវីដេអូអរគុណ